ទស្សនីយភាពជនជាតិទីក្រុំសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺប៉ពាន់ទៅនឹងក្រុមហ៊ុនលូតំណែងអនឡាញជារបស់អាមេរិក Amazon បានប្រកាសឡើងថាខ្លួនបានបើកបាក់ម្ចំម្ដុលអ្នកជីចូនតាមដែនអាកាសមួយនៅភូមិខាំងជើងរដ្ឋខិនដូគីដែលមានតម្លៃ1.5ពាន់លៀនដុល្លារអាមេរិកបើតាមក្រុមហ៊ុន Amazon បានឲ្យដឹងថាការបើកបាក់ម្ចំម្ដុលអ្នកជីចូននេះគឺដើម្បីជួយពលលឿននិងជំរុញការងារផ្នែកដឹកជីចូនឲបានកាន់តែប្រសើរឡើងថែមទៀត ក្រុមហ៊ុនលក់ទំនេញអនឡាញជារបស់អាមេរិក Amazon បានប្រកាយលិងថាខ្លួនបានបើកមួយជាមណ្ឌលដឹកជីងជូនតាមដែនអាកាសមួយនៅភូមិខាងជើងរដ្ឋ Kentucky ក្នុងតម្លៃ1.5ពាន់លានដុល្លារអាមេរិកដើម្បីជួយពលលឿននឹងជំរុញដល់ការដឹកជីងជូនទំនេញតាមអាកាសឲកាន់តែមានភាពល្អប្រសើរជាពិសេសគឺងាយស្រួលក្នុងការគ្រប់គ្រង យើងតាមការចិញ្ចឹមផ្សាយដោយសារព័ត៌មាន CNBC នៅថ្ងៃទី12ខែសីហាឆ្នាំ2021បានឲ្យដឹងថាមជ្ឈមណ្ឌលដឹកជញ្ជូនដែលមានតម្លៃ1.5ពាន់លានដុល្លារអាមេរិកនេះនឹងដើការទូន िती យ៉ាងសំខាន់នឹងជាចំណុចគណ្ដាលរបស់ Amazon Air ក្នុងការគ្រប់គ្រងនឹងជ័យចាយតំណែងតាមអាកាសជាពិសេសគឺនឹងជួយពន្លឿនល្បឿនក្នុងការដឹកជញ្ជូនដើម្បីបំពេញតាមចិតអតិថិជន Amazon Air ត្រូវបានក្រុមហ៊ុន Amazon បង្កើតឡើងតាំងពីឆ្នាំ2015 មួយដើម្បីបម្រើសេវាកម្មដឹកជញ្ជូនតាមដែនអាកាសដោយបច្ចុប្បន្នមានទីតាំងសម្រាប់ចៃច່າຍរហូតដល់ទៅ40នៅក្នុងសាររដ្ឋអាមេរិកប៉ុន្តែការដឹកជញ្ជូនទំនិញទៅកាន់តំបន់នីមួយៗគឺមានបញ្ហាយឺតយ៉ាវដូច្នេះហើយតើបក្រុមហ៊ុន Amazon បង្កើតមកជាម៉ូឌុលដឹកជញ្ជូនតាមដែនអាកាសមួយនេះឡើងលោកជីបេស៊ូមេធំរបស់ Amazon ធ្លាប់បានប្រកាសកាលពីឆ្នាំ2019ថា Amazon Air នឹងពង្រីកតំបន់ចៃច່າຍព្រមទាំងដឹកជញ្ជូនទៅកាន់ ប្រទេសផ្សេងៗនៅលើពិភពលោកឲ្យបានកាន់តែចរើនបំផុសទៅតាមលទ្ធភិបដែលអាចធ្វើទៅបានដោយចាប់ផ្ដើមពីរិក២ដំបွန်ដែលនៅជាប់អាមេរិកមុនគេ